ទាញព្រាត់ចូលក្នុងបញ្ជីតំណាងនៃបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិតាមការស្នើពីប្រទេសចំនួន4ដែលមានន័យថាបេតិកភណ្ឌវប្បធម៌អរូបីនេះគឺយើងចុះស្នើជាសហរដ្ឋាភិបាលមិនមែនផ្ដាច់មុខម្នាក់ឯងទេអញ្ចឹងសហរដ្ឋាភិបាលនេះគឺយើងមាន4ប្រទេសដែលចុះរួមជាមួយគ្នាតែម្ដងទី1គឺសាធារណរដ្ឋកូរ៉េទី2កម្ពុជាទី3វៀតណាមទី4ហ្វីលីពីនទី1គឺដោយសារតែទាញព្រ័ត្រត្រូវបានចុះចូលក្នុងបញ្ជីរបស់ UNESCO ប៉ុន្តែក៏មិនសូវមានប្រជាប្រិយភាពឬក៏មិនសូវមានប្រធានបទជជែកនៅក្នុងសង្គមយើងអញ្ចឹងណាអញ្ចឹងយូយូមានព្រឹត្តិការណ៍ពាក់ព័ន្ធទៅនឹងទាញព្រ័ត្រម្ដងខ្ញុំអត់រំលងទេចារឿងទី1រឿងទី2លបែងទាញព្រ័ត្រនេះមានអនុស្សាវរីយ៍ច្រើនណាស់កាលខ្ញុំនៅពីក្មេងទាញព្រ័ត្រជាមួយមិត្តភ័ក្ដិនៅសាលាហើយលោកគ្រូអ្នកគ្រូគាត់នាំលេងល្បែងប្រជាប្រិយទាំងអស់នេះនៅក្នុងប្រទេសកម្ពុជាយើងល្បែងមួយចំនួនគឺហាក់ដូចជាមិនសូវមានប្រជាប្រិយភាពទេសម្រាប់យុវវ័យជំនាន់ក្រោយប៉ុន្តែល្បែងខ្លះមិនមែនជារបស់ខ្មែរទេបែរជាមានប្រជាប្រិយភាពជាមួយនឹងយុវវ័យជំនាន់ក្រោយទៅវិញអញ្ចឹងរឿងខ្លះដែលជារបស់ខ្មែរខ្ញុំគិតថាយើងគួរតែជជែកឲ្យបានច្រើនពីព្រោះពេលយើងជជែកច្រើនយើងនិយាយច្រើនឃើញរូបភាពច្រើនក៏អាចនឹងមានយុវជនឬក៏បងប្អូនជំនាន់ក្រោយយើងក៏បានគិតគូរពីរឿងទាំងអស់ហ្នឹងផងដែរហើយរឿងដែលសំខាន់ជាងគេមួយទៀតហ្នឹងគឺថាពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍កីឡាទាញព្រ័ត្រជើងឯកថ្នាក់ជាតិនេះអ្នកស្រុកកំណើតរបស់គុនធាចាអ្នកបាត់ដំបងហ្នឹងអូយស្ពាយពៀនស្ពាយមេដៃឡើងហត់ត្រឡប់មកស្រុកវិញតែអញ្ចឹងទៅខ្ញុំមកអួតអ្នកខេត្តខ្ញុំដែរណាអញ្ចឹងមូលហេតុទី1គឺមូលហេតុចម្បងចង់និយាយរឿងរ៉ាវពាក់ព័ន្ធទៅនឹងទាញព្រ័ត្រព្រោះទាញព្រ័ត្របានចុះចូលក្នុងបញ្ជី UNESCO តែគណៈធម្មសិលមានសកម្មភាពហើយមូលហេតុដែលនៅពីក្រោយការចេញវីដេអូនេះដ៏ខ្លាំងបំផុតនោះគឺចង់មកអួតអ្នកខេតខ្លួនឯងអញ្ចឹងការបង្ហាញអំពីការរឹតចំណងសាមគ្គីភាពនេះវាប្រៀបដូចទៅនឹងរឿងការកោសមិទ្ធិទឹកដោះផងដែរដែលយើងឃើញថាមានតួអង្គយក្សនៅម្ខាងចាខាងអសុរៈម្ខាងខាងទេវៈម្ខាងរួមគ្នាដើម្បីកោយកទឹកអមរិតចាអញ្ចឹងមានន័យថាលបែងទាញព្រាត់នេះគឺយើងចោះជាលក្ខណៈសហរដ្ឋាភិបាលអញ្ចឹង4ប្រទេសចោះចូលនៅក្នុងសេចក្តីសម្រេចលេខតែ1ចាអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជារឿងរ៉ាវដែលគួរចាប់អារម្មណ៍ខ្លាំងមែនទែនអ្នកខ្ញុំបងសុខុនធាសូមគោរពនឹងជម្រាបសួរដល់បងប្អូនអំពូមីមីងលោកតាលោកយាយលោកពុកអ្នកម្ដាយទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុង Channel YouTube បងសុខុនធាថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយវីដេអូនៅថ្ងៃនេះគឺសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកដឹងអំពីព្រឹត្តិការណ៍មួយដែលមានឈ្មោះថាព្រឹត្តិការណ៍ទាញព្រាត់ជើងឯកថ្នាក់ជាតិនៃព្រះរាជាណាចក្រកម្ពុជាយើងអរជម្រាបជូនបងប្អូនថាប្រទេសកម្ពុជាយើងនឹងគឺចុះបញ្ជីបេតិកភណ្ឌអរូបីនៅអង្គការ UNESCO នឹងច្រើនចាស់មានតាំងពីរបបរាជទ្រព្យចាស់មានតាំងពីល្ខោនស្រមោលស្បែកតូចស្បែកធំចាស់មានចាប៉ីដងវែងមាននៅល្ខោនខោលចាស់និងសម្បត្តិបេតិកភណ្ឌអរូបីជាច្រើនរួមជាមួយនឹងសម្បត្តិបេតិកភណ្ឌរូបីជាច្រើនទៅក្នុងអង្គការ UNESCO អញ្ចឹងពាក់ព័ន្ធទៅនឹងសម្បត្តិបេតិកភណ្ឌរបស់កម្ពុជាដែលបានចុះចូលនៅក្នុងអង្គការ UNESCO មានសម្បត្តិបេតិកភណ្ឌខ្លះគឺទទួលបានប្រជាប្រិយភាពទទួលបានចំណាប់អារម្មណ៍ការចូលរួមការថែរក្សានិងការដឹងឮជាច្រើនខ្លាំងមែនទែនប៉ុន្តែក៏មានផ្នែកខ្លះដែលមិនទទួលបាននៅការដឹងឮព័ត៌មានឬក៏យើងអាចនិយាយបានថាមានព័ត៌មានដែរមានតិចតួចនិងមានអ្នកផ្សព្វផ្សាយតិចតួចទៅលើសម្បត្តិបេតិកភណ្ឌដែលយើងបានចុះចូលនៅក្នុងអង្គការ UNESCO អញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញជូនអំពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងទាញព្រាត់នេះមូលហេតុទី1គឺដោយសារតែទាញព្រាត់ត្រូវបានចុះចូលក្នុងបញ្ជីរបស់ UNESCO ប៉ុន្តែក៏មិនសូវមានប្រជាប្រិយភាពឬក៏មិនសូវមានប្រធានបទជជែកនៅក្នុងសង្គមយើងអញ្ចឹងណាអញ្ចឹងយូយូមានព្រឹត្តិការណ៍ពាក់ព័ន្ធទៅនឹងទាញព្រាត់ម្ដងខ្ញុំអត់រំលងទេចារឿងទី1រឿងទី2លបែងទាញព្រាត់នេះមានអនុស្សាវរីយ៍ច្រើនណាស់កាលខ្ញុំនៅពីក្មេងទាញព្រាត់ជាមួយមិត្តភ័ក្ដិនៅសាលាហើយលោកគ្រូអ្នកគ្រូគាត់នាំលេងលបែងប្រជាប្រិយទាំងអស់នេះនៅក្នុងប្រទេសកម្ពុជាយើងលបែងមួយចំនួនគឺហាក់ដូចជាមិនសូវមានប្រជាប្រិយភាពទេសម្រាប់យុវវ័យជំនាន់ក្រោយប៉ុន្តែលបែងខ្លះមិនមែនជារបស់ខ្មែរទេបែរជាមានប្រជាប្រិយភាពជាមួយនឹងយុវវ័យជំនាន់ក្រោយទៅវិញអញ្ចឹងរឿងខ្លះដែលជារបស់ខ្មែរខ្ញុំគិតថាយើងគួរតែជជែកឲ្យបានច្រើនពីព្រោះពេលយើងជជែកច្រើនយើងនិយាយច្រើនឃើញរូបភាពច្រើនក៏អាចនឹងមានយុវជនឬក៏បងប្អូនជំនាន់ក្រោយយើងក៏បានគិតគូរពីរឿងទាំងអស់ហ្នឹងផងដែរហើយរឿងដែលសំខាន់ជាងគេមួយទៀតហ្នឹងគឺថាពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍កីឡាទាញព្រ័ត្រជើងឯកថ្នាក់ជាតិនេះអ្នកស្រុកកំណើតរបស់គុនធាចាអ្នកបាត់ដំបងហ្នឹងអូយស្ពាយពៀនស្ពាយមេដៃឡើងហត់ត្រឡប់មកស្រុកវិញតែអញ្ចឹងទៅខ្ញុំមកអួតអ្នកខេត្តខ្ញុំដែរណាអញ្ចឹងមូលហេតុទី1គឺមូលហេតុចម្បង
ចង់និយាយរឿងរ៉ាវពាក់ព័ន្ធទៅនឹងទាញព្រ័ត្រព្រោះទាញព្រ័ត្របានចុះចូលក្នុងបញ្ជី UNESCO តែគាត់ថាមិនសូវមានសកម្មភាពហើយមូលហេតុដែលនៅពីក្រោយការចេញវីដេអូនេះដ៏ខ្លាំងបំផុតនោះគឺចង់មកអួតអ្នកខេតខ្លួនឯងចា៎អញ្ចឹងដំណើរការប្រកួតជាផ្លូវការសហព័ន្ធកីឡាទាញព្រ័ត្រកម្ពុជាគ្រប់គ្រងថវិកាដោយក្រសួងអប់រំយុវជននិងកីឡាបានរៀបចំការប្រកួតកីឡាទាញព្រ័ត្រជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2024ដែលបានដំណើរការជាផ្លូវការនៅព្រឹកថ្ងៃទី11ខែឧសភានេះនៅទីលានដីជោក្រុងព្រះសីហនុក្នុងការបើកការប្រកួតអាដាមបណ្ឌិតមាសរិនប្រធានសហព័ន្ធកីឡាទាញព្រ័ត្រកម្ពុជាលើកឡើងថាលបែងទាញព្រ័ត្រជាលបែងលេងកំសាន្តសប្បាយរបស់យុវជនខ្មែរទាំងប្រុសទាំងស្រីកំឡោះកំមុំចាស់ក្មេងចាស់ភាគច្រើនក៏លេងខែចាច់ខែប្រសាហើយលបែងទាញព្រ័ត្រនេះមិនត្រឹមតែបង្កលក្ខណៈសប្បាយរីករាយការសាកកម្លាំងគ្នាតែប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងបង្ហាញអំពីការរឹតចំណងសាមគ្គីភាពចាបង្ហាញពីបញ្ញាស្មារតីហើយមិនត្រឹមតែប៉ុណ្ណោះទេដើម្បីទទួលបាននៅគេហៅថាភាពជោគជ័យណាគឺត្រូវមានបច្ចេកទេសច្រើនទៀតផងអញ្ចឹងការបង្ហាញអំពីការរឹតចំណងសាមគ្គីភាពនេះវាប្រៀបដូចទៅនឹងរឿងការកោសមិទ្ធិដោះផងដែរដែលយើងឃើញថាមានតួអង្គយក្សនៅម្ខាងចាខាងអសុរៈម្ខាងខាងទេវៈម្ខាងរួមគ្នាដើម្បីកោយកទឹកអមរិតចាដើម្បីទទួលបាននៅជ័យជំនះភាគីនីមួយៗទី1ត្រូវរួមកម្លាំងគ្នាចាហើយទី2នៅក្នុងកីឡានេះគឺទាំងអស់គ្នាគឺត្រូវតែរួមកម្លាំងគ្នាជាធ្លុងមួយបញ្ចេញសមត្ថភាពឲ្យអស់ពីក្នុងខ្លួនដើម្បីឈ្នះអាដាមបណ្ឌិតបានបញ្ជាក់ថាកីឡាទាញព្រ័ត្រគឺជាប្រភេទកីឡាអូឡាំពិកនៅក្នុងចន្លោះឆ្នាំ1900ដល់ឆ្នាំ1920គឺត្រូវបានដាក់ក្នុងកម្មវិធីប្រកួតកីឡាអូឡាំពិកចំនួន5លើកផងដែរបច្ចុប្បន្នល្បែងកីឡាទាញព្រ័ត្រមិនត្រឹមតែជាល្បែងប្រពៃណីតែប៉ុណ្ណោះទេថែមទាំងជាកីឡាដែលកំពុងមានការអភិវឌ្ឍរីកចម្រើននិងពេញនិយមជាក់ស្ដែងកន្លងមកនេះក្រុមកីឡាទាញព្រ័ត្រកម្ពុជាធ្លាប់ទទួលបានមេដាយលើឆាកអន្តរជាតិផងដែរមិនមែនធម្មតាទេបងប្អូនដោយឡែកសម្រាប់កីឡាករកីឡាការិនីដែលចូលរួមការប្រកួតត្រូវយកចិត្តទុកដាក់បញ្ចេញអស់សមត្ថភាពឈរលើគោលការណ៍លេងដោយយុត្តិធម៌ស្មារតីសាមគ្គីគ្រប់វិន័យអនុវត្តឲ្យបានល្អប្រសើរនៅបទបញ្ជានៃការប្រកួតទីឯគណៈកម្មការរៀបចំការប្រកួតជាពិសេសអាញាកណ្ដាលចៅក្រមសូមអនុវត្តនៅទួលនីតិដោយឈរលើស្មារតីសុក្រិតនិងយុត្តិធម៌ផងដែរចំណែកឯអាដាមចំណែកឯឯកឧត្តមយូសុសសូឡៃម៉ាន់អភិបាលរងខេត្តព្រះសីហនុបានសម្ដែងការគាំទ្រដល់សហព័ន្ធកីឡាទាញព្រ័ត្រកម្ពុជាដែលជ្រើសរើសខេត្តព្រះសីហនុជាកន្លែងរៀបចំការប្រកួតតាមរយៈព្រឹត្តិការណ៍នេះបានរួមចំណែកទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្តនៅខេត្តព្រះសីហនុមិនត្រឹមតែប៉ុណ្ណោះទេព្រឹត្តិការណ៍នេះក៏ជាផ្នែកមួយជួយបំផុសស្មារតីយុវជននិងមហាជនឲ្យគាំទ្រកីឡាទាញព្រ័ត្រដែលត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីមនុស្សជាតិនៃអង្គការ UNESCO កាលពីឆ្នាំ2015កន្លងទៅទៀតផងយោងតាមរបាយការណ៍របស់លោកចារប្រតនាអគ្គលេខាធិការសហព័ន្ធកីឡាទាញព្រ័ត្រកម្ពុជាបង្ហាញថាក្នុងព្រឹត្តិការណ៍នេះមានកីឡាករកីឡាការិនីចូលរួមប្រកួតចំនួន179នាក់បាទនិងមានប្រតិភូគ្រូបង្វឹកចំនួន38នាក់ដោយការប្រកួតមាន8វិញ្ញាសាអញ្ចឹងយើងត្រឡប់មកដឹងរឿងអំពីការចុះបញ្ជីទាញព្រ័ត្រចូលទៅក្នុង UNESCO បន្តិចចាបងប្អូនទាំងអស់គ្នាការចុះលបែងទាញព្រ័ត្រចូលក្នុងបញ្ជីតំណាងនៃបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិគឺធ្វើឡើងកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2015កន្លងទៅនៅក្នុងទីក្រុង Windhoek នៃប្រទេសណាមីប៊ីដោយគណៈកម្មការអន្តររដ្ឋាភិបាលនៃអង្គការ UNESCO សម្រាប់ក្នុងសេចក្តីសម្រេចលេខ 10.com 10.b.12 ចុះលបែងទាញព្រ័ត្រចូលក្នុងបញ្ជីតំណាងនៃបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិតាមការស្នើពីប្រទេសចំនួន4ដែលមានន័យថាបេតិកភណ្ឌវប្បធម៌អរូបីនេះគឺយើងចុះស្នើជាសហរដ្ឋាភិបាលមិនមែនផ្ដាច់មុខម្នាក់ឯងទេអញ្ចឹងសហរដ្ឋាភិបាលនេះគឺយើងមាន4ប្រទេសដែលចុះរួមជាមួយគ្នាតែម្ដងទី1គឺសាធារណរដ្ឋកូរ៉េទី2កម្ពុជាទី3វៀតណាមទី4ហ្វីលីពីនអញ្ចឹងមានន័យថាលបែងទាញព្រ័ត្រនេះគឺយើងចោះជាលក្ខណៈសហរដ្ឋាភិបាលអញ្ចឹង4ប្រទេសចោះចូលនៅក្នុងសេចក្តីសម្រេចលេខតែ1ចា៎អញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជារឿងរ៉ាវដែលគួរចាប់អារម្មណ៍ខ្លាំងមែនទែនហើយដោយបានលើកឡើងអញ្ចឹងថាលបែងទាញព្រ័ត្រនេះមានអនុសាវរីយ៍ច្រើនមែនទែនខ្ញុំចង់និយាយច្រើនណាពីរឿងហ្នឹងព្រោះកាលពីក្មេងទៅលេងទាញព្រ័ត្រម្ដងអូយតិចណិចច្រើនណាស់បងប្អូនគ្រាន់តែថាយើងក្មេងយើងលេងអត់ដូចការប្រកួតកីឡាទេការប្រកួតកីឡាមានគ្រូបង្វឹកមានអាជ្ញាកណ្ដាលមាន
គេហៅគេមេក្រុមចាហើយគេមានច្បាប់មានវិន័យអីចឹងទៅតាមវិញ្ញាសាអញ្ចឹងណាប៉ុន្តែពេលដែលយើងលេងនៅសាលាយើងអត់មានអីក្បួនច្បាប់វិន័យអីហូហែទេចាហើយពេលលេងទាញព្រាត់ម្ដងម្ដងអីដែលខ្ញុំចាំមើលជាងគេអ្នកកតុយក្រោយអ្នកកតុយក្រោយតែហ៊ានហើបខ្ពស់គេទាញទៅបាត់ទៅអញ្ចឹងហើយអ្នកកតុយក្រោយអត់សូវមានឱកាសឈោងគេទេអូយផ្ដេកខ្លួនដល់ដីហើយហើយការជំនាន់ខ្ញុំនៅក្មេងក្មេងលេងទាញព្រាត់ខូចគេណាស់បើយើងលេងធម្មតាធម្មតាអត់ឈ្នះគេទេព្រោះយើងស្រីស្រីកម្លាំងយើងអត់ដល់គេទេអញ្ចឹងហើយពេលដែលយើងលេងទាញព្រាត់ទី1ស្រែកខាងខ្ញុំស្រីស្រីស្រែកមិនមែនស្រែកនឹងមិនមែនស្រែកលោឡាសំឡុតគេទេស្រែកប្រអាប់គេចាអ្នកខ្លះធម្មតាពេលយើងប្រឹងទាញទៅទឹកមុខយើងវាមិនមែនអញ្ញឹងស្រស់ណាទៅប្រឹងទាញព្រាត់ចេញមកមុខសង្ហាចាមានអ្នកខ្លះប្រឹងអញ្ចឹងទៅមានសាច់ដុំមានអីចេញមកអ្នកខ្លះប្រឹងឡើងបាច់ញើសអីចឹងយើងស្រែកប្រអាប់យើងស្រែកប្រអាប់ពួកគេប្រុសប្រុសកម្លាំងគេរៀងខ្លាំងជាងយើងអញ្ចឹងយើងស្រែកប្រអាប់គេទៅជួនកាលគេផ្លត់សំណើចទៅយើងទាញឈ្នះគេអញ្ចឹងទៅអូយច្រើនបែបច្រើនយ៉ាងណាស់ឲ្យតែខ្ញុំរំលឹកពីរឿងហ្នឹងខ្ញុំនឹកឃើញដល់ពេលដែលសបាយនៅវិទ្យាល័យព្រោះអត់មានពេលវេលាណាដែលល្អជាងការនៅរៀនទេការនៅវិទ្យាល័យការនៅអនុវិទ្យាល័យអូជាពេលសបាយជាងគេបំផុតហើយព្រោះទី1អត់មានចេះគិតខ្វល់ខ្វាយបារម្ភរឿងអីទេបានបាយកក់មួយដុំក៏ទៅរៀនបានដែរគាត់ថាក្មេងអញ្ចឹងមែនអត់តែឆ្អែតហើយគឺសប្បាយហ្មងទៅរៀនមានមិត្តភក្តិច្រើនហើយលបែងកាលពីជំនាន់ហ្នឹងអត់មានអីទេលេងតែអញ្ចឹងចឹងឯងមានមកតាន់ដឹងរឿងរ៉ាវស្នេហាស្នេហ៍អីទេមានន័យថាអ្វីអង្ការដែរខ្ញុំនៅរៀនវិទ្យាល័យវាខុសពីសង្គមឥឡូវដែរក្មេងៗឥឡូវបច្ចេកវិទ្យាទំនើបច្រើនព័ត៌មានមួយចំនួនបើកចំហវាផ្ដល់ភាពវិជ្ជមានដល់ក្មេងៗផងផ្ដល់ភាពអវិជ្ជមានដល់ក្មេងៗផងក្មេងៗខ្លះក៏ដឹងរឿងរ៉ាវស្នេហាក៏ចេះមានក្រាស់មានអីតាំងពីអាយុ12 13ឆ្នាំអីចឹងទៅប៉ុន្តែជំនាន់ខ្ញុំហ្នឹងធំតមៀតដូចឃ្លោកមានណាដឹងរឿងអីទេនៅគេហៅថាចងក្បិនលោតកស៊ូឡើយទេអត់ដឹងរឿងទេអាយុ12 13ឆ្នាំអីនៅលេងទាញព្រាត់លាក់កសែងអីយកកសែងមូដេញវាយគ្នាឡើយទេចាអញ្ចឹងបើនិយាយអំពីពីក្មេងពីមុនណាសកម្មភាពនៃការលេងល្បែងទាញព្រាត់នេះញឹកញាប់ខ្លាំងជាងក្មេងឥឡូវប៉ុន្តែក៏មិនមែនថាឥឡូវបោះបង់ចោលដែរខ្ញុំឃើញមាននៅតាមសង្ក្រានជាឡាយមួយចំនួនដែលគេភាគច្រើនគេធ្វើនៅក្នុងឡុងពេលដូចជប់លៀងនៅសាលាអញ្ចឹងណាដូចសង្ក្រាននៅសាលាអីគឺមានសកម្មភាពនៃការលេងទាញព្រ័ត្រហ្នឹងហើយហើយលេងទាញព្រ័ត្រនេះគឺជាល្បែងសាមគ្គីមួយហ្មងហើយប្រើតែកម្លាំងតែម្យ៉ាងអត់ឈ្នះគេទេមិនមែនថាអាងតែកម្លាំងធំទៅដឹងតែឈ្នះទេណាគេមានតិចនិចគេទៀតណូតិចនិចហ្នឹងមិនតមកលេងមួយខ្ញុំហ่าអើនិយាយលេងឯងបងប្អូនឥឡូវយើងមកមើលអំពីកីឡាទាញព្រ័ត្រវិញអូយឆ្នាំនេះអ្នកស្រុកខ្ញុំប៉កែណាស់បងប្អូនអើយអ្នកខាងបាត់ដំបងចាសមាគមកីឡាទាញព្រាត់ខេត្តបាត់ដំបងឈរនៅលើចំណាត់ថ្នាក់លេខ1ពីការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2024ដោយដណ្ដើមបានមេដាយមាស2ចាច្រើនណាស់មិនតែ1ទេណាមេដាយមាស2មេដាយប្រាក់4សរុបគឺទទួលបានមេដាយ6គ្រឿងត្រឡប់យកមកស្រុកកំណើតវិញចឹងហ่าបានចង់ធ្វើវីដេអូនឹងខ្លាំងណាចង់អួតអ្នកស្រុកខ្លួនឯងហ្មងចាចំណែកឯចំណាត់ថ្នាក់លេខ2គឺបានតែអ្នកខាងកំពតចាអ្នកខាងកំពតខាងទូរ៉េនឆ្ងាញ់ដណ្ដើមបានមេដាយមាស2និងមេដាយសំរិទ្ធ2សរុបទៅគឺទទួលបានមេដាយ4គ្រឿងត្រឡប់យកទៅខាងកំពតវិញតាមពីក្រោយដោយខេត្តកំពង់ឆ្នាំងចាកំពង់ឆ្នាំងឆ្នាំនេះល្បីណាស់បងប្អូនកំពង់ឆ្នាំងឆ្នាំនេះគឺមានចំណាប់អារម្មណ៍ច្រើនណាស់មានវត្តសុទ្ធរបស់ព្រះអង្គច័ន្ទមณีធ្វើនៅខាងកំពង់ឆ្នាំងផងតេទៀនញាតិញោមពុទ្ធបរិស័ទផងហេដ្ឋារចនាសម្ព័ន្ធថ្មីខាងកំពង់ឆ្នាំងខាងវត្តសុទ្ធខាងអីនេះគឺថាទទួលចំណាប់អារម្មណ៍ច្រើនហើយបកគោណាទៅតែយើងទៅកំពង់ឆ្នាំងថ្មីថ្មីទៀតហើយឥឡូវនេះអ្នកកំពង់ឆ្នាំងញ៉ាំមកយកចំណាត់ថ្នាក់លេខ3មេដាយមាស1មេដាយប្រាក់2និងសម្រាប់1សរុបយកមេដាយ4គ្រឿងទៅកំពង់ឆ្នាំងវិញហើយព្រឹត្តិការទាញព្រាត់ជើងឯកថ្នាក់ជាតិនេះត្រូវបានធ្វើឡើងចាប់ពីថ្ងៃទី11 12ខែឧសភានៅទីលានដេជោខេត្តព្រះសីហនុចាដែលសារកម្មវិធីចាប់ហើយទើបយើងសរុបរកឃើញអ្នកឈ្នះចឹងជាលទ្ធផលបច្ចេកទេសផ្លូវការការប្រកួតកីឡាទាញព្រាត់ក្នុងការជ្រើសរើសជើងឯកទូទាំងប្រទេសនិងពានរង្វាន់ Idol លើកទី1ឆ្នាំ2024លទ្ធផលពីថ្ងៃ10ដល់ថ្ងៃ12ឧសភាឆ្នាំ2024នៅទីលានដេជោខេត្តព្រះសីហនុចា៎អញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំសូមជូននៅលទ្ធផល
អធិស្ឋានដែលខ្ញុំមិនជាពិធីការនីខាងផ្នែកកីឡាអញ្ចឹងបើអានទៅខុសលឹះលួសអីបងប្អូនអធិស្ឋានផងចាប៉ុន្តែអាននេះគឺសប្បាយចិត្តខ្លាំងមែនតើទី1ឃើញមានព្រឹត្តិការណ៍និងសកម្មភាពពាក់ព័ន្ធទៅនឹងសម្បត្តិបេតិកភណ្ឌរបស់ខ្មែរយើងដែលបានចុះបញ្ជីហើយទី2អ្នកខេត្តខ្ញុំតែទទួលបាននៅជោគជ័យច្រើនទៀតអូធ្វើវីដេអូមួយនេះមានកម្លាំងពេញបឹកហ្មងណាចាអញ្ចឹងលទ្ធផលបងប្អូនទាំងអស់គ្នាចំណាត់ថ្នាក់លេខ1លើវិញ្ញាសាពានសមាគម8នាក់ទល់8នាក់ផ្នែកបុរសចាអញ្ចឹងមាន8វិញ្ញាសាតែវិញ្ញាសាទី1នេះគឺពានសមាគម8នាក់ទល់8នាក់ផ្នែកបុរសលេខ1គឺបានទៅកងទ័ពជើងទឹកចាគឺសមាគមកីឡាទាញព្រ័ត្រកងទ័ពជើងទឹកលេខ2បានទៅសមាគមកីឡាទាញព្រ័ត្រខេត្តកំពង់ឆ្នាំងលេខ3គឺពីខាងខេត្តកំពង់ស្ពឺចាអ្នកខាងកំពង់ស្ពឺគឺទទួលបានពានសមាគម8នាក់ទល់8នាក់ចំណាត់ថ្នាក់លេខ3ទី2គឺវិញ្ញាសាឯកតជនផ្នែកនារីចា1ទល់1អញ្ចឹងលេខ1បានមកពីកីឡាការិនីខាងខេត្តកំពង់ឆ្នាំងចាម៉ៅរដ្ឋាអូបកកាយខ្លាំងមែនតើបងប្អូនលេខ2ចាគឺខាងខេត្តបាត់ដំបងកីឡាការិនីថៅរតនាចាទទួលបានលេខ2លេខ3គឺខាងខេត្តស្វាយរៀងកីឡាការិនីសៀនសុធារានិងលេខ4គឺមកពីខេត្តកណ្ដាលកីឡាការិនីរដ្ឋាមួយគីមចម្ពោះវិញ្ញាសាឯកតជនផ្នែកបុរសចាឯកតជនផ្នែកបុរសនេះក៏ប្រកែមិនធម្មតាដែរបងប្អូនម្ចាស់ផ្ទះតែម្ដងខាងខេត្តព្រះសីហនុទទួលបានចំណាត់ថ្នាក់លេខ1ដោយកីឡាករមើយណេតចាលេខ2ខាងខេត្តបាត់ដំបងកីឡាករក្រនប៊ុនឡុងលេខ3ខាងខេត្តកំពង់ឆ្នាំងកីឡាករផាតសុភាលេខ4ខាងស្វាយរៀងចាកីឡាកររ៉នភូណៃចឹងបងប្អូនទាំងអស់គ្នាវិញ្ញាសាជាក្រុម4នាក់ទល់4នាក់ផ្នែកនារីចានេះវិញ្ញាសាទី4អញ្ចឹងលេខ1ចាអ្នកបាត់ដំបងយើងហ្នឹងចាលេខ1ខាងបាត់ដំបងចា4នាក់ទល់4នាក់ចាលេខ2ខាងកំពង់ឆ្នាំងលេខ3ខាងខេត្តកំពតចាលេខ4ខាងខេត្តកណ្ដាលវិញ្ញាសាទី5គឺវិញ្ញាសាជាក្រុម4នាក់ទល់4នាក់ផ្នែកបុរសចាលេខ1ខាងខេត្តកំពតអញ្ចឹងវិញ្ញាសា4នាក់ទល់4នាក់ផ្នែកនារីគឺកីឡាករនេះមកពីបាត់ដំបងបកកែមែនតើបានលេខ1ដោយឡែកវិញ្ញាសា4នាក់ទល់4នាក់ផ្នែកបរាលេខ1គឺបានទៅអ្នកខាងកំពតចាសង្ស័យ train គេឆ្ងាញ់មើលទៅមិនគេមានកម្លាំងទាញព្រាត់បានលេខ1ចានិយាយលេងទេបងប្អូនលេខ2បានទៅខាងបាត់ដំបងចាណាកូនចៅលោកតាដបងកញ្ញុងបកាយចាលេខ3ខាងស្វាយរៀងលេខ4ខាងខាតកណ្ដាលចំណែកឯវិញ្ញាសាជាក្រុម8នាក់ទល់8នាក់ផ្នែកនារីចានារីទៀតហើយបងប្អូនលេខ1ទៀតហើយចានារីនារីចៅលោកតាដបងកញ្ញុងចៅស្រីលោកតាដបងកញ្ញុង8នាក់ទល់8នាក់វិញ្ញាសាទាញព្រាត់នេះគឺលេខ1បានមកខាងបាត់ដំបងចាលេខ2គឺបានទៅខាងកងទ័ពជើងទឹកលេខ3បានមកខាងកំពតចាហើយលេខ4បានទៅខាងព្រះសីហនុអញ្ចឹងម្ចាស់ផ្ទះបានលេខ4វិញ្ញាសាជាក្រុម8នាក់ទល់8នាក់ប៉ុន្តែខាងបុរសចាលេខ1បានទៅខាងអ្នកកំពតចាលេខ2បានម្នាក់ខាត់បាត់ដំបងហ៎ចៅលោកតាដំបងកញ្ញុំប៉កែហ្មងចាលេខ3បានទៅខាងអ្នកស្វាយរៀងនិងលេខ4បានទៅខាងក្រសួងមហាផ្ទៃអញ្ចឹងបងប្អូនទាំងអស់គ្នាវិញ្ញាសាទាំង8ដែលការប្រកួតនេះសរុបជាលទ្ធផលមកចាខាងសមាគមកីឡាទាញព្រ័ត្រខេត្តបាត់ដំបងទទួលបានមេដាយមាស2មេដាយប្រាក់4សរុបគឺទទួលបានមេដាយ6គ្រឿងចាសមាគមកីឡាទាញព្រ័ត្រខេត្តកំពតទទួលបានមេដាយមាស2មេដាយសំរឹទ្ធ2សរុបទទួលបានមេដាយ4គ្រឿងត្រឡប់ទៅខាងកំពតវិញសមាគមទាញព្រ័ត្រខេត្តកំពង់ឆ្នាំងបានមេដាយមាស1មេដាយប្រាក់2មេដាយសំរឹទ្ធ1សរុបទទួលបានមេដាយ4គ្រឿងចាយកទៅខាងកំពង់ឆ្នាំងចាលេខ4អឺលេខ3ចាខាងអសៀស្រ័យលេខ4សមាគមទាញព្រ័ត្រកងទ័ពជើងទឹកទទួលបានមេដាយមាស1ប្រាក់1សរុបទទួលបានមេដាយ2គ្រឿងដែលឡាយខាងខេត្តព្រះសីហនុជាម្ចាស់ផ្ទះទទួលបានមេដាយមាស1គ្រឿងចាអញ្ចឹងបានតែ1នឹងទេម្ចាស់ផ្ទះហើយលេខ6ចាសមាគមទាញព្រ័ត្រខេត្តស្វាយរៀងទទួលបានមេដាយសំរឹទ្ធ3គ្រឿងតែម្ដងចាសរុបមានមេដាយ3ហើយទី7គឺសមាគមកីឡាទាញព្រ័ត្រកំពង់ស្ពឺទទួលបានមេដាយសំរឹទ្ធចំនួន1គ្រឿងដែលឡាយខាងសមាគមទាញព្រ័ត្រក្រសួងមហាផ្ទៃខាងកំពង់ចាមខាងកែបខាងកណ្ដាលចាมันបានបញ្ជាក់ថាទទួលបានមេដាយនោះទេអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញថាការប្រកួតនេះគឺស្វិតស្វាញមាន
ក្តីស្រឡាញ់ការតស៊ូសាមគ្គីភាពអូខ្ញុំដឹងមែនខ្ញុំធ្វើវីដេអូនេះខ្ញុំសប្បាយចិត្តអ ចា៎ដូចបានជម្រាបជូនបងប្អូនអញ្ចឹងមានហេតុផលជាច្រើនទី1គឺទាញព្រ័ត្រអត់សូវមានអ្នកញាយអត់សូវមានអ្នកលើកឡើងអញ្ចឹងពេលមានព្រឹត្តិការណ៍ម្ដងម្ដងគឺគួរឲ្យសប្បាយរីករាយខ្លាំងមែនទែនហើយទី2គឺអ្នកខាងខេត្តបាត់ដំបងចៅលោកតាដំបងកញ្ញុំគាត់ថាបានពានបានមេដាយច្រើនចាទាំងមេដាយមាសផងមេដាយប្រាក់ផងចាសរុបទៅដល់ទៅ6គ្រឿងឯណោះអញ្ចឹងក៏សบายចិត្តព្រោះខ្ញុំអ្នកបាត់ដំបងដែរចាតែមិនមែនអបអរសាទរតែអ្នកបាត់ដំបងទេអ្នកខេត្តផ្សេងៗក៏អបអរសាទរពួកគាត់ដែរចាដោយខាងកពតកំពង់ឆ្នាំងអីពួកគាត់ក៏ប្រកែដែរជាពិសេសម្ចាស់ផ្ទះខាងប្រសិទ្ធអនុដែលរៀបចំព្រឹត្តិការណ៍នឹងហើយទទួលបានមេដាយមាស1គ្រឿងសម្រាប់ម្ចាស់ផ្ទះទៀតផងអញ្ចឹងសង្ឃឹមថារឿងរ៉ាវពាក់ព័ន្ធទៅនឹងកីឡាទាញព្រ័ត្រនឹងមានសកម្មភាពកាន់តែច្រើនហើយយើងបានឃើញនៅការលេងល្បែងទាញព្រ័ត្រនេះញឹកញាប់នៅតាមបងប្អូនយុវវ័យជាឡៃនានាហើយរឹតចំណងសាមគ្គីគ្នាឲ្យបានច្រើនតាមរយៈកីឡាមានកីឡាគឺល្អខ្លាំងហើយបងប្អូនពីព្រោះកីឡាធ្វើឲ្យយុវជនអាចជៀសឆ្ងាយពីគ្រឿងញៀនជៀសឆ្ងាយពីការប្រព្រឹត្តនៅទង្វើអបាយមុខនានាអញ្ចឹងកាលណាមានកីឡាកាន់តែច្រើនយុវជនបានដឹងអំពីការប្រឆាំងតាក់ទងព្រោះកាលណាមានកីឡាគឺមានទំនាក់ទំនងដូចជាពាក្យមួយដែលគេនិយាយថាកីឡាគឺជាទូតសុឆន្ទៈនៃការរឹតចំណងមិត្តភាពអញ្ចឹងអត់នៅអត់បានស្គាល់គ្នាបើសិនអត់បានលេងកីឡាចាជួនកាលមានប៉ះទាឆ្លោះគ្នាអីខ្លះហើយប៉ុន្តែក៏ឆ្លោះត្រូវឆ្លោះត្រូវដែរព្រោះអីតែឆ្លោះគ្នាយូរអត់មានអ្នកលេងជាមួយចាអញ្ចឹងលេងកីឡាមិនសូវឆ្លោះឆ្លោះគ្នាយូរទេឆ្លោះផ្លែនផ្លែតហើយគ្នាលេងកីឡាវិញហើយអញ្ចឹងមានទំនាក់ទំនងច្រើនជិះផុតពីរឿងអបាយមុខកុំឲ្យតនេជក់បរិយជក់អីចឹងណាព្រោះបរិយអេឡិចត្រូនិកនេះកំពុងវាយលុកសបើមកនៅតាមសាលានានានៅតាមអូនអូនកុមារមិនមែននៅក្នុងសាលាទេណាក្មេងៗដែលត្រូវបានគេអូសទាញគាត់ចេញមកក្រៅនេះចាអញ្ចឹងវាអត្តពលអត់ល្អអញ្ចឹងបើយើងមានសកម្មភាពកីឡាកាន់តែច្រើនពង្រីកសកម្មភាពកីឡាកាន់តែច្រើនគឺជួយអូនអូនយុវជនបានច្រើនមែនតើហើយណាមួយការលេងកីឡាធ្វើឲ្យគាត់យល់ពីតម្លៃនៃសុខភាពទៀតផងអ្នកដែលធ្លាប់លេងកីឡាហើយអត់ងាយចង់ផឹកស្រាអត់ងាយចង់ជក់បារីអីទេមូលហេតុដោយសារតែពេលដែលគាត់លេងកីឡាស្រួលខ្លួនដល់ពេលគាត់ចាប់ផ្ដើមមានញ៉ាំជាតិអកលមានអីនៅក្នុងខ្លួនហ្នឹងគាត់រកឃើញថាខ្លួនឯងធ្ងន់ខ្លួនឬជួនកាលរត់យឺតរត់អីស្មារតីអត់សូវល្អអីចឹងណាអញ្ចឹងភាកច្រើននៃអ្នកលេងកីឡាយល់ពីតម្លៃសុខភាពមិនមែន100ទាំង100ទេក៏មានអ្នកខ្លះគាត់លេងកីឡាផងគាត់ហូបចុកជុំគ្នាផងតែអ្នកខ្លះបួលគ្នាទៅលេងកីឡាងាយហ្នឹងចាប់ពីកីឡាចូលសាច់អាំងហ្មងក៏មានអញ្ចឹងដែរប៉ុន្តែយ៉ាងហោចណាគឺបានបញ្ចេញជាតិពុលមានតំណាក់តំណងល្អមានពេលវេលាបានថែសុខភាពដែរគ្រាន់បើជាងយើងអត់បានលេងកីឡាសោះអញ្ចឹងគឺមានតម្លៃខ្លាំងមែនតើសកម្មភាពទាំងអស់នេះអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អបអរសាទរដល់ចៅលោកតាដបងកញ្ញុំទាំងអស់គ្នាដែលបានទទួលនៅមេដាយមាសផងមេដាយប្រាក់ផងមេដាយសំរិទ្ធផងអោះអត់ទេយើងអត់មានមេដាយសំរិទ្ធទេយើងមានមេដាយមាសមេដាយប្រាក់ចា៎ហើយក៏អបអរសាទរដល់កីឡាករកីឡាការិនីពីបណ្ដាខេត្តដតៃៗហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាតាំងពីដើមរហូតដល់ចប់យើងជួបគ្នានៅវីដេអូក្រោយ